ចាសួស្តីលោកគ្រូលោកគ្រូទាំងអស់គ្នាចាអញ្ចឹងមុនអ្នកគ្រូបានធ្វើដំណើរមកកម្មទីកន្លែងយើងហ្នឹងណាលោកគ្រូបានធ្វើដំណើរឆ្លងកាត់កន្លែងគេធ្វើម្ហូបអាហារដែលជាតាមផ្លូវឆ្លងគេធ្វើម្ហូបអាហារតាមផ្លូវហ្នឹងគឺមានគ្រូជិះកាត់តាមហ្នឹងតែលោកគ្រូជិះមកហ្នឹងគឺមានបានធំក្លិននៅអាហារដែលគេធ្វើដែរទេចាធំក្លិនតាចាជឿថាធំក្លិនហើយព្រោះគឺជីពេលដែលគេធ្វើអាហារថ្ងៃត្រង់ណាចាអញ្ចឹងក្លិនហ្នឹងគឺមានក្លិនយ៉ាងម៉េចដែរពេលគ្រូធំទៅធំក្លិនម្ហូបចាធំក្លិនម្ហូបចាក្លិនម្ហូបហ្នឹងតាក្លិនហ្នឹងគឺយើងចង់ដឹងថាក្លិនហ្នឹងគឺក្លិនម្ហូបហើយបន្តែក្លិនវាមានបែបក្លិនយ៉ាងដូចម្ដេចដូចឈ្ងុយខ្ទឹមឈ្ងុយអីអញ្ចឹងចាគឺមានក្លិនឈ្ងុយអញ្ចឹងណាចាយើងគ្រាន់តែថាមានក្លិនឈ្ងុយបើសិនដល់គ្មានត្រឹមតែក្លិនឈ្ងុយចាគ្រូអាចសន្មតបានទេថាក្លិនឈ្ងុយហ្នឹងតើវាមានរសជាតិបែបម៉េចដែរទេចាឲ្យថាម្ហូបខ្លះធំក្លិនទៅដូចមានអារម្មណ៍ថាដូចជាអត់តន់ហូបតែដឹងថាឆ្ងាញ់ដឹងថាឆ្ងាញ់ចាចាអ្នកគ្រូថាឈ្ងុយគឺបានដឹងថាតាមធ្មូលវិញ្ញាណក្លិនណាចាហើយថាឆ្ងាញ់គឺដឹងតាមធ្មូលវិញ្ញាណរសជាតិអញ្ចឹងខ្ញុំមានសំណួរមួយសួរទៅអ្នកគ្រូថាប្រសិនបើយើងដឹងក្លិននឹងបានញ៉ាំអាហារមួយតើជាតិអាហារនោះមានលក្ខណៈយ៉ាងដូចម្ដេចណាមានលក្ខណៈដូចម្ដេចដែរបើសិនយើងហាមមួយដែលយើងយកមកញ៉ាំទៅតើអាហារឯងតើរសជាតិនោះមានលក្ខណៈយ៉ាងដូចម្ដេចរសជាតិដូចជាជូរមកក៏ផ្អែមឯហ្នឹងហ៎ហ្នឹងហ៎ចាអញ្ចឹងគ្រូថារសជាតិហ្នឹងហាក់ដូចជាជូរដូចជាផ្អែមទៅតាមអាហារដែលយើងទៅយកមកធ្វើការញ៉ាំចាអញ្ចឹងដោយយល់តាមខ្ញុំសួរពីលើមិញហ្នឹងគឺយល់នៅតែក្លិនដែរហ្នឹងតែយើងនឹងថាដើម្បីឲ្យដឹងថារសជាតិនឹងឯងយ៉ាងម៉េចអញ្ចឹងគឺខ្ញុំមានការពិសោធន៍មួយដែលខុសពីពិសោធន៍មុនបន្តិចចាពិសោធន៍មុនបន្តិចបែរត្បិតតែវាតកតងទៅនឹងរសជាតិនឹងបណ្ដាយចាហើយក្នុងការពិសោធន៍នេះគឺខ្ញុំមានសម្ភារៈមួយចំនួនដែលយកមកធ្វើការបង្ហាញគឺមានសម្ភារៈ4ចាអញ្ចឹង4នេះគឺខ្ញុំសូមលាក់ទៅដល់លោកគ្រូអ្នកគ្រូសិនដើម្បីធ្វើឲ្យមានការចងល់បន្តិចចាហើយនៅខាងឆ្វេងដៃខ្ញុំគឺមានទឹកមួយដបនេះគឺបានន័យថានេះគឺជាទឹកធម្មតាគឺសម្រាប់ឲ្យយើងធ្វើការលាងមាត់ខ្ពុលមាត់នៅពេលដែលយើងធ្វើការពិសោធន៍ទៅលើសម្ភារៈនីមួយនីមួយហ្នឹងកុំអត់មានភាពនៃការច្រឡំគ្នាចាអញ្ចឹងមកពិសោធន៍នេះឯងគឺមានការណែនាំបន្តិចទេព្រោះថាយើងយកកសែងយកមកចងភ្នែកចងភ្នែករបស់អ្នកគ្រូហ្នឹងដើម្បីកុំឲ្យមើលឃើញទៅលើវត្ថុដែលយកមកធ្វើការពិសោធន៍ហ្នឹងចាពីព្រោះការពិសោធន៍នេះគឺវាតាក់ទងទៅនឹងក្លិនទេចាទៅនឹងក្លិនគេមកចង់ដឹងថាតើក្លិនហើយនឹងធ្មូលនៃរសជាតិហ្នឹងតើវាអាចឲ្យអ្នកគ្រូដឹងបាទដល់រសជាតិដែរអត់អញ្ចឹងអ្នកគ្រូអាចចូលបានណាចាចាអញ្ចឹងគឺខ្ញុំចាប់ដានធ្វើកតនាការខ្ញុំយកកសែងនេះយកទៅចងលើភ្នែករបស់អ្នកគ្រូចាហ្នឹងបើថាប៉ះពាល់យ៉ាងម៉េចសូមប្រាប់ផងព្រោះអ្នកចងអត់ដឹងថាចងទេឃើញប៉ះរុនច្រមុះឲ្យបាត់ដកដង្ហើមមិនរួចអីយ៉ាងម៉េចចា
ចាឥឡូវក្រៅពីពិសោធន៍នេះខ្ញុំមានលេខាម្នាក់សម្រាប់ធ្វើការកត់ត្រាដែលមានតារាងនៅលើក្តារខៀនចានៅលើតារាងនេះគេបានគូសដែលមានប្រភេទអាហារចាអាហារ4មុខចាអ្នកគ្រូបានត្រៀមខ្លួនហើយចាខ្ពុលមាត់ហើយនៅអ្នកគ្រូនៅនៅទេចាចាអញ្ចឹងអាចធ្វើការខ្ពុលមាត់ចា៎ បន្ទាប់មកអ្នកគ្រូត្រូវការបិទច្រមុះចា៎យកដៃដៃបិទចា៎បិទច្រមុះហើយខ្ញុំយកប្រភេទអាហារចា៎យកទៅដាក់នៅលើហើយអ្នកគ្រូហាមាត់ផងចា៎ចា៎អញ្ចឹងអ្នកគ្រូអាចទស្សន៍ទាយបានទេតើអាហារនេះគឺជាប្រភេទអាហារអីគេគាត់ឈ្មោះជាក្រូចឆ្មាណាចាយើងសូមលេខាគូសមើលតើគេជាក្រូចឆ្មាចាអញ្ចឹងបន្ទាប់មកលោកគ្រូត្រូវការលាងមាត់ម្ដងទៀតចាគាត់ត្រូវការខ្ពុលដើម្បីលាងរសជាតិទី1ចេញពីក្នុងមាត់ណាបន្ទាប់មកយើងធ្វើការពិសោធន៍ទៅលើអាហារទី2ចាត្រៀមហើយលោកគ្រូចាយើងធ្វើបាត់ច្រមុះទៀតហើយចាត្រូវការបាត់ច្រមុះដូចគ្នានឹងទី1ដែរហើយអ្នកគ្រូគិតថាវាជាប្រភេទអាហារគេដែរទឹកស្កលជាទឹកស្កលចាអញ្ចឹងសូមលោកគ្រូគូសទៅចំតារាងផងយើងដល់ត្រឹមត្រូវទេចាអ្នកគ្រូត្រូវការលាងមាត់ម្ដងទៀតទី3នេះគឺអ្នកគ្រូបិទច្រមុះដូចគ្នាដែរចាតាមិជាហាអីអ្នកគ្រូទឹកម្រះទៅវិញទឹកម្រះល្វីងចាមានរសជាតិល្វីងអញ្ចឹងណាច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 ុងក្រោយនេះនៅសល់តែមួយទេចាអញ្ចឹងអ្នកគ្រូអាចលាងមាត់ហើយចាទីនោះគឺខ្ញុំមាននេះគឺជារបស់មួយដែលឲ្យអ្នកគ្រូញ៉ាំតែម្ដងចាថាជាហាយគេដែរអ្នកគ្រូអត់ដឹងចាអត់ដឹងទេឬក៏យ៉ាងម៉េចដែរគិតអត់ដឹងចាអត់ដឹងចាអញ្ចឹងក្រោយពីធ្វើការពិសោធន៍ដែលយើងធ្វើការបិទច្រមុះដែលមិនឲ្យដឹងក្លិនបានកន្លងផុតហើយអញ្ចឹងនេះគឺយើងធ្វើការបើកច្រមុះវិញម្ដងចា
ចឹងគឺអត់ពិបាកដោយដឹកមុនទេពីមុនយើងបាត់ចំហគឺមានការពិបាកនឹងការដកដង្ហើមចាអញ្ចឹងអ្នកគ្រូអាចពិសាទឹកលាងមាត់ទៅចាអញ្ចឹងហើយយើងចូលនៅទី2ដែលយើងធ្វើការបោកច្រមុះចាធៀបហើយអ្នកគ្រូចាអញ្ចឹងអត់បាត់ទេណាចាមិនបាច់បាត់ច្រមុះទេអ្នកគ្រូកុំឲ្យថប់ដង្ហើមពីមុនបាននេះហើយចាអញ្ចឹងអ្នកគ្រូហាមាត់តើអាចដងទេថាជាហាយគេទឹកក្រូចឆ្មាចាទឹកក្រូចឆ្មាលោកគ្រូចឹងអ្នកគ្រូធ្វើដូចមុនចឹងក្រៅហើយអ្នកគ្រូអាចផ្សាទឹកពីមាត់ចឹងអញ្ចឹងយើងចូលនៅប្រភេទអាហារទី2ចាចាលោកគ្រូហាមាត់តើជាអាហារស្អីគេដែរទឹកស្ករហើយអែមចាទឹកស្ករលោកគ្រូចាយើងលោកគ្រូអាចពិសាទឹកនឹងទៀតលាងមាត់ចឹងចោទី3តើជាប្រភេទអាហារយ៉ាងម៉េចដែរចាចាសូមហាមាត់កាហ្វេចាកាហ្វេលោកគ្រូសូមគុំហើយយើងក៏ខោចានៅសល់ចុងក្រោយមួយទៀតគឺជាជាទីកាពិសោតនេះអរគុណបងចាសុំខ្ពស់លោកគ្រូធ្វើសុំខ្ពស់មាត់ចឹងចាចុងក្រោយនេះគឺជាប្រភេទមួយដែលធ្វើឲ្យលោកគ្រូពិសាហើយអាចដឹងថាតើជាស្អីគេដែរហ្នឹងរសជាតិហឹររសជាតិហឹរប៉ុន្តែជាស្អីគេជាអាហារស្អីគេគេយកស្អីមកធ្វើដែររសជាតិហឹរគេយកស្អីមកធ្វើហ្នឹងដូចជាដំឡូងបារាំងចាដំឡូងបារាំងចាចាខ្ញុំជិតជាដំឡូងបារាំងក្រៀមក្រៀមហ្នឹងចាចាចាជាដំឡូងបារាំងចាអញ្ចឹងការពិសោធន៍របស់យើងបានចប់សព្វគ្រប់ហើយណាចាអញ្ចឹងខ្ញុំសូមស្រាយនៅក្រមាពីផ្នែករបស់អ្នកគ្រូចាញ់ថាមានអារម្មណ៍យ៉ាងម៉េចដែរអូយល្ងិតឈឹងហ្មងចាអញ្ចឹងអាចស្រួលនៅយ៉ាងបត់បានស្រួលហើយក្រោយពីការពិសោធន៍នេះគឺដែលខ្ញុំបានប្រាប់ពីដំបូងណាវាមានអាហារ4ចាអញ្ចឹងទី1នេះគឺជាទឹកទឹកក្រូចឆ្មាចាហើយទី2នេះក្នុងកាលទី2នេះគឺជាទឹកស្ករចាចាហើយអានេះគឺជាចាគឺជាកាកាហ្វេអាទី4ចុងក្រោយហើយនេះគឺជាចាដំឡូងបារាំងណាគេហៅដំឡូងបារាំងក្រៀមចាអញ្ចឹងការពិសោធន៍បាញ់មិញហ្នឹងគឺមានប្រភេទ
ហា4នេះអញ្ចឹងលទ្ធផលដែលអ្នកគ្រូបានធ្វើហ្នឹងដែលលោកលេខាបានកត់តាលេខាខៀនចាអញ្ចឹងសូមលោកគ្រូក្រឡេកមើលនៅចម្លើយរបស់អ្នកគ្រូនៅដែលលោកគ្រូបានទៅសេទៅលើសញ្ញាបូកនេះបានន័យថាគឺជាចម្លើយត្រឹមត្រូវចំណែកសញ្ញាដកនេះដែលយើងហៅអវិជ្ជមាននេះបានហៅជាចម្លើយខុសរបស់អ្នកគ្រូចាអញ្ចឹងអ្នកគ្រូមើលទៅលើចម្លើយនេះផងអ្នកគ្រូហ្នឹងអញ្ចឹងអ្នកគ្រូអាចយល់ទាញនៃការសន្និដ្ឋានបានទេតាមមូលហេតុអីបានពេលបិទច្រមុះអ្នកគ្រូទៅជាឆ្លើយខុសពីដល់ពេលខ្ញុំឲ្យអ្នកគ្រូបើកច្រមុះវិញបើឆ្លើយត្រូវបានដល់ទៅ4តាមមូលហេតុអីដែរដែលអ្នកគ្រូអាចប្រាប់ខ្ញុំបានទេចាអញ្ចឹងខ្ញុំអាចទាញសេចក្តីសន្និដ្ឋានបានថាខ្ញុំទាយខុសកាហ្វេមួយពេលតែបិទច្រមុះហ្នឹងណាអញ្ចឹងខ្ញុំគិតថាបិទច្រមុះទៅអត់ធំក្លិនអីទេចាភ្លក់មិនតែអត់ដឹងថាក្លិនអីទេអញ្ចឹងតើតបើកច្រមុះអាហ្នឹងបានរសជាតិហើយនឹងក្លិនហ្នឹងវាស៊ីគ្នាចាអញ្ចឹងគ្រូយល់ថាអញ្ចឹងណាចាចាដោយសារការពិសោធន៍ហ្នឹងអ្នកគ្រូទាយថានេះស្អីគេល្វីងដូចមរះចាចាហ្នឹងគឺអ្នកគ្រូបិទច្រមុះចាហើយអញ្ចឹងយើងក្រោយពីអ្នកគ្រូទាញសន្និដ្ឋាននៅសារការបិទច្រមុះទៅគឺអាចបានដឹងខ្លាំងនេះអញ្ចឹងការទទួលយកនៅរសជាតិនឹងអាចបានពេញលែងទេចាអញ្ចឹងអ្នកគ្រូការយល់នឹងគឺវាបានត្រឹមត្រូវណាអញ្ចឹងតាមការសន្និដ្ឋានសរុបមកយើងទាញស្អីសន្និដ្ឋានយើងអាចដឹងតាមរយៈថ្មូលវិញ្ញាណនៅក្នុងមាត់បានត្រឹមត្រូវតែរសជាតិតែអ្នកអាចដឹងរសជាតិនៃអាហារពេញលិញដោយសារសហការគ្នារវាងថ្មូលរសជាតិនិងក្លិនអញ្ចឹងលុះត្រាតែមានថ្មូលទាំងពីរនេះទើបយើងអាចដឹងនៅរសជាតិពេញលិញបានចាបើសិនជាអត់មួយមានមួយដោយការពិសោធន៍ហ្នឹងអញ្ចឹងគឺមិនអាចចេញលទ្ធផលទេអញ្ចឹងត្រូវតែមានការសហការគ្នារវាងថ្មូលទាំងពីរទាំងថ្មូលរសជាតិនិងថ្មូលក្លិនទើបយើងអាចទទួលបាននៅរសជាតិពេញលេញចាចាអញ្ចឹងមុននឹងខ្ញុំជម្រាបលាទៅខ្ញុំនឹងមានសំណួរមួយជូនទៅដល់អ្នកទាំងអស់គ្នាដើម្បីធ្វើការជួយគិតពិចារណាសំណួរនេះគឺខ្ញុំសួរថាហេតុអ្វីបានជាអ្នកដឹងរសជាតិបានតិចនៅពេលអ្នកកើតជំងឺផ្ដាសាយចាអញ្ចឹងសូមអ្នកទាំងអស់គ្នាសូមជួយគិតឲ្យឆ្លើយនៅសំណួរនេះផងចាសូមអរគុណសូមជម្រាបលា